បើវានៅផ្ទះវាមិនស្ដាប់ខ្ញុំផង ដឹងថាម៉េចទេចឹងហ៎ មានថាម៉េចឲ្យគ្រូបដៅបដៅទៅថាម៉េចម៉ែខ្ញុំយកទៅផ្ញើនៅវត្តប្រគេនលោកទាំងអស់ទុកតែស្បែកទៅចាំងឲ្យខ្ញុំមកបានណា អីឯងភាសាឯនៅតាំងពីទសវត្សរ៍ណា ណែលើចាស់ចាស់និយាយចឹង អានេះ អាណិតណាស់អាណិតមមណាស់ អាណិតអីទៀតដែរ កូនគេកូនឯងក្មួយគេក្មួយឯងហេតុតែគ្មានលុយគ្មានកាក់ទៅសាលារៀនសម្រាប់ទិញនំចំណីញ៉ាំនឹងគេសុកចិត្តវិចខ្ចប់ផ្លែឈើទៅពីផ្ទះយកទៅសាលាទៅហូបទៅញ៉ាំ អើយធម្មតាទេអាអ្នកខ្លះក៏មានធនធានគេឲ្យលុយកាក់ សួស្តីបងប្អូនទាំងអស់គ្នាចាជួបជាមួយពូខែកំប្លែងជាមួយលោកមៀក៏បានទស្ស អា នា ឡូខាងណានោះ បាទបងបងច្រូចជាឪពុករបស់ដែលក្មួយច្រាច់ចា បាទដឹងហើយមានអី បាទខ្ញុំជាគ្រូបរិញ្ញារបស់ក្មួយច្រាច់ បាទបាទអូលោកគ្រូបាទជំរាបសួរហើយមានអីដែរទេ បាទខ្ញុំខលប្រាប់បងថាក្មួយច្រាច់ហ្នឹងវារៀនសូត្រវាមិនសូវស្ដាប់ទេស្ដាប់ឯងសោះសូម្បីតែខ្ញុំជាគ្រូក៏វាអត់ស្ដាប់ដែរ អូអញ្ចឹងលោកគ្រូដោះស្រាយទៅណែនិយាយវាឲ្យវាស្ដាប់ទៅ តែខ្ញុំចង់ជម្រាបទៅបងក៏បងជាអាណាព្យាបាល បាទជំរាបខ្ញុំធ្វើអីពេលដែលកូនសិស្សនិយាយមិនស្ដាប់លោកគ្រូឯង call មកប្រាប់ខ្ញុំជាប៉ារបស់វាហើយពេលនៅផ្ទះវាអត់ស្ដាប់ខ្ញុំខ្ញុំផ្ដៅវាអត់បានខ្ញុំមិនដែល call ទៅប្រាប់លោកគ្រូឯងទីអង្កលចាណាមើលចឹងក្បាលអាណាសក់អាហ្នឹងហើយ ហើយចង់បាទខ្ញុំសូមជម្រាបលា បាទសុខសប្បាយលោកគ្រូអេសិស្សនិយាយមិនស្ដាប់តែមកប្រាប់ឯងពេលដែលជ្រិចនៅផ្ទះនិយាយវាមិនស្ដាប់ឯងមិនដែល call ទៅគ្រូវាពីអង្កលចេះចេះតែមានហ្មង ចំដល់ថ្នាក់ហ្នឹងណាអាណាព្យាបាលត្រូវសហការជាមួយសាលាដើម្បីឲ្យកូននឹងវាមានចំណេះដឹងឲ្យមានវិន័យសីលធម៌ក្នុងការសិក្សាក្នុងសាលា តែបើវានៅផ្ទះវាមិនស្ដាប់ខ្ញុំផង ដឹងថាម៉េចទេចឹងហ៎ មានថាម៉េចឲ្យគ្រូបដៅបដៅទៅថាម៉េចម៉ែខ្ញុំយកទៅផ្ញើនៅវត្តប្រគេនលោកទាំងអស់ទុកតែស្បែកទៅចាំងឲ្យខ្ញុំមកបានណា អីឯងភាសាឯនៅតាំងពីទសវត្សរ៍ណា ណែលើចាស់ចាស់និយាយចឹង អានេះ អាណិតណាស់អាណិតមមណាស់ អាណិតអីទៀតដែរ កូនគេកូនឯងក្មួយគេក្មួយឯងហេតុតែគ្មានលុយគ្មានកាក់ទៅសាលារៀនសម្រាប់ទិញនំចំណីញ៉ាំនឹងគេសុកចិត្តវិចខ្ចប់ផ្លែឈើទៅពីផ្ទះយកទៅសាលាទៅហូបទៅញ៉ាំ អើយធម្មតាទេអាអ្នកខ្លះក៏មានធនធានគេឲ្យលុយកាក់សម្រាប់ទិញចំណីចំណុកអីញ៉ាំនៅក្នុងសាលាក្មេងខ្លះវាអត់ចឹងហើយលោកមាឃើញតែគេបង្ហោះចឹងដែរអាណិតណាស់ បាទអាណិតណាស់ ហើយគ្នាខ្ចប់អីយកទៅហូបអាផ្លែឈើស្អីសបែកព្រីងខ្វិតអីអី អត់ទេនេះផ្លែនេះ ត្រេន បាទ អាចោលព្រះប្រោសខ្ចប់ដល់ទៅរៀនហើយហើយថាខ្សត់មិនទៀត អាចោដឹងអីគេនិយាយចឹងខ្ញុំអានតាមគេគេថាគួរឲ្យអាណិតណាស់មិនមានលុយកាក់ទិញចំណីអាហារញ៉ាំនៅសាលាសុកចិត្តខ្ចប់ផ្លែឈើពីផ្ទះយកទៅញ៉ាំនៅសាលាដំបូងស្មានតែខ្ចប់ផ្លែឈើក្បិចក្បប់ម៉ែហើយអានេះមួយឆ្នាំខ្ញុំមិនទាន់បានញ៉ាំម្ដងផងអាតារេនហ្នឹង ហើយចាំមិនក៏មិនស៊ីទៅអា វាថ្លៃ អូអើលោកមាទៅមិនបានញ៉ាំម្ដងដែរហ្នឹង អូតែប្រសើរជាងខ្ញុំហ៎ អឺគេថាមកឲ្យញ៉ាំច្រើនទេខ្លាចក្តៅខ្លួន តែលោកមានញ៉ាំឲ្យក្តៅអត់ចុះ មិនមានគ្នាក្តៅនៅតែឯងអត់ក្តៅទេ ហេវាមិនដែល ថាលេង Yeah.